ยมะเนะชื่อพระเยซูบันตอบมาพระเยซูยิงจะจั๋นปิตีนูឈ្មោះទៅកាន់តំបន់ចិត្តក្រុងទីរ៉ូសនិងក្រុងស៊ីដូនមានស្ត្រីសាសកាណានម្នាក់ដែលរស់នៅស្រុកនោះចូលមកគាល់ព្រះអង្គហើយទូលអង្វរថាអោព្រះអង្គម្ចាស់ជាព្រះរាជវង្សរបស់ព្រះបាទដាវីតអើយសូមអាណិតមេត្តាខ្ញុំម្ចាស់ផងកូនស្រីខ្ញុំម្ចាស់ត្រូវខ្មោចចូលបណ្ដាលឲ្យវេទនាខ្លាំងណាស់ព្រះយេស៊ូវពុំបានឆ្លើយតបនឹងនាងឡើយពួកសាវកនាំគ្នាចូលមកជិតព្រះអង្គទូលថាសូមព្រះគ្រូប្រោះប្រណីដល់នាងផងព្រោះនាងចេះតែស្រែកអង្វរពីក្រោយយើងព្រះអង្គមានព្រះបន្ទូលតបថាព្រះជាម្ចាស់បានចាត់ឲ្យខ្ញុំមករកតែអស់អ្នកដែលវង្វេងក្នុងចំណោមជនជាតិអ៊ីស្រាអែលប៉ុណ្ណោះប៉ុន្តែស្ត្រីនោះចូលមកក្រាបទៀតព្រះបាទទាព្រះអង្គហើយទូលថាព្រះអង្គម្ចាស់អើយសូមជួយខ្ញុំម្ចាស់ផងព្រះអង្គមានព្រះបន្ទូលតបថាមិនគួរយកអាហាររបស់កូនចៅបោះទៅឲ្យកូនឆ្កែស៊ីឡើយនាងទូលព្រះអង្គថាពិតមែនហើយព្រះអង្គម្ចាស់ប៉ុន្តែកូនឆ្កែស៊ីកំទេចអាហារដែលជ្រុះពីតុករបស់ម្ចាស់វាព្រះយេស៊ូវក៏មានព្រះបន្ទូលទៅនាងថានាងអើយនាងមានជំនឿមាំមួនណាស់ដូច្នេះសូមឲ្យបានសម្រេចតាមចិត្តនាងប្រាថ្នាចុះកូនស្រីរបស់នាងបានជាតាំងពីពេលនោះមក